បាទសូមជំរាបសួរសាជាថ្មីម្ដងទៀតបាទបងប្អូនទាំងអស់ដែលកំពុងទស្សនាខ្សែវីដេអូមួយនេះបាទថ្ងៃនេះខ្ញុំបាទតំណាងក្រុមហ៊ុន EBC បាទមានឱកាសមានពេលវេលានេះក៏ឆ្លៀតណាបង្កើតជាខ្សែវីដេអូមួយទៀតតាក់ទងទៅនឹងជំងឺពុកឆ្អឹងបាទជំងឺពុកឆ្អឹងដែលឲ្យឈ្មោះហៅថា osteoporosis បាទ osteoporosis ណាគេហៅថាជំងឺពុកឆ្អឹងនឹងឯងណាពុកឆ្អឹងនឹងវាមកពីអីវាមកពីឆ្អឹងខ្សោយដំបូងណាវាមិនតាន់ពុកវាខ្សោយសិនហើយបន្ទាប់មកក៏វាទៅស្ពោតណាបន្ទាប់ពីស្ពោតមកទៅជាពុកមែនទេអាហ្នឹងវាតគ្នាអញ្ចឹងណាបាទហើយជំងឺពុកឆ្អឹងនេះភាគច្រើនហ្នឹងគឺចាស់ចាស់ហ្នឹងសម្បូរណាកើតឡើងចំពោះចាស់ចាស់ប៉ុន្តែក៏អាចក្មេងដែរណាមិនចាំបាច់ថារឿងចាស់ទេក្មេងក៏កើតដែរណាវាអាស្រ័យទៅលើស្ថានភាពសុខភាពរបស់យើងហ្នឹងណាវាទទួលបាននៅសារជាតិកាល់ស្យូមណាហើយនឹងប្រើប្រាស់កាល់ស្យូមក៏ដូចជាបាត់បង់កាល់ស្យូមនោះវាតលយៈភាពយ៉ាងម៉េចណាជួនកាលការប្រើប្រាស់កាល់ស្យូមវាច្រើនហើយដល់ពេលការទទួលបានកាល់ស្យូមវាតិចណាដល់ពេលអញ្ចឹងទៅក៏ប្រឈមនៃការកើតជំងឺពុកឆ្អឹងហ្នឹងហើយណាមិនថាបរោះថានារីក៏ថានារីច្រើនជាងបរោះបើយើងគិតរបាយការណ៍ទៅនារីច្រើនជាងតែយ៉ាងណាក៏ដោយត្រូវប្រយ័ត្នដល់ទាំងអស់គ្នាអញ្ចឹងថ្ងៃនេះយើងស្គាល់ពីជំងឺពុកឆ្អឹងដែលហៅថា osteoporosis នេះបាទពុកឆ្អឹងហ្នឹងអញ្ចឹងរូបភាពណាយើងអាចពុកឆ្អឹងកងខ្នងពុកឆ្អឹងកងកណាឬក៏ពុកឆ្អឹងតាអញ្ចឹងអាស្រ័យទៅលើរាងកាយណាប៉ុន្តែគាត់ថាប្រឈមខ្លាំងជាងគេហ្នឹងវាមានឆ្អឹងកងចកេះហ្នឹងណាអានោះមួយហើយនឹងឆ្អឹងកងកហ្នឹងពីរណាកន្លែងអញ្ចឹងអ្នកដែលចុករយហ្នឹងចុករយហ្នឹងគឺប្រយ័ត្នប្រយែងតាក់ទងនឹងបញ្ហារឿងឆ្អឹងហ្នឹងបាទហើយនឹងកន្លែងឆ្អឹងផ្សេងទៀតស្ថានភាពពុកហ្នឹងវាយ៉ាងម៉េចយើងមើលរូបភាពនេះគេបាទអានេះកំហាប់កាលណាពុកគេនិយាយពីកំហាប់ណាកំហាប់ឆ្អឹងហ្នឹងវាតាន់វាណែនប៉ុណ្ណាឥឡូវយើងមើលឆ្អឹងនេះល្អអ្នកឃើញណាកំហាប់វាណែនហើយដល់ពុកកំហាប់វាមិនណែនទេវាសសោះមើលទៅគេនេះអត់មានណែនេះវាសសោះអញ្ចឹងមើលរូបភាពខាងលើនេះគេនេះបាទសសោះអស់ហើយឆ្អឹងហ្នឹងអត់ណែនអត់តាន់ដូចនេះទេនេះគេល្អនេះសសោះអស់ហើយបាទហើយវាប្រៀបដូចចេះឥឡូវប្រៀបដូចជាសសរផ្ទះអញ្ចឹងខ្ញុំបញ្យល់ពីរឿងសសរផ្ទះណាដែលសសរនេះវាអត់ណែនតាន់ណាសសរខ្មែរនិយាយថាឈើស្រាយណាមិនមែនឈើខ្លឹមឈើស្រាយតែអញ្ចឹងកាដៀវាស៊ីណាវាស៊ីទៅរូងខាងក្នុងទៅពុកផុយអស់ទៅណាហើយពុកផុយទៅផ្ទះនោះវាដួលទៅបើសិនវាទ្រមបានដួលភីងអញ្ចឹងទៅមនុស្សយើងចឹងដែរបើសិននៅក្នុងករណីវាស៊ីរូងពុកផុយហ្នឹងវាគ្រាន់តែដួលបន្តិចតូចនោះព្រោះបាត់ទៅហើយណាដួលបន្តិចតូចហ្នឹងគឺបាក់ឆ្អឹងបាត់ហើយអានេះវាអាចអញ្ចឹងណាបងប្អូនលោកតានិយាយណាខ្លះវាមិនទំនងដែលត្រូវបាក់សារបាក់ដល់បានណាគាត់ជិះម៉ូតូធ្លាក់កលុកបន្តិចហ្នឹងឆ្អឹងកងចង្កេះបាក់បាត់ណាឆ្អឹងតាគៀកហ្នឹងក៏បាក់ណាអាចកងចេះតាគៀកឆ្អឹងកងកណាផ្នែកណាមួយបើផ្នែកណាមួយនៃសរីរាង្គមិនថាផ្នែកណាទេអញ្ចឹងរឿងពុកនេះគឺប្រយ័ត្នប្រយែងណាហើយកតាពុកហ្នឹងវាមកពីមូលហេតុអីបើវាមានហេតុផលរបស់វាដូចខ្ញុំនិយាយអញ្ចឹងថាបើសិនការទទួលកាល់ស្យូមវាអត់គ្រប់ហើយការប្រើប្រាស់កាល់ស្យូមវាច្រើនរបស់រាងកាយអញ្ចឹងអាការចូលវាតិចអាប្រើប្រាស់វាច្រើនអញ្ចឹងទៅឲ្យពុកម្ដងតិចម្ដងតិចម្ដងតិចទីបំផុតយើងត្រូវរងគ្រោះដល់អត់ដឹងខ្លួនទេ
ជាពិសេសស្ត្រីប្រឈមណានៅប្រឈមឥឡូវចាំខ្ញុំពន្យល់អំពីរឿងថាតើពុកនឹងវាយ៉ាងម៉េចបាទអញ្ចឹងយើងក៏លេខមើលនេះបាទពន្យល់អំពីបញ្ហាពុកណានៅក្នុងលេខមួយនេះធម្មតាកាល់ស្យូមណាកាល់ស្យូមគឺជាសារជាតិរ៉ែដ៏សំខាន់សម្រាប់ជួយទៅប៉ះប៉ូវឆ្អឹងណាកាល់ស្យូមគឺជាសារធាតុរ៉ែដ៏សំខាន់ហើយកាល់ស្យូមវាបានពីណាបានពីអាហារណាអាហារដែលយើងទទួលទានហ្នឹងគឺសម្បូរបែបទៅដោយកាល់ស្យូមអញ្ចឹងកាល់ស្យូមហ្នឹងវាទៅប៉ះប៉ូវជួសជុលឆ្អឹងទាំងមូលរបស់រាងកាយយើងមិនថាឆ្អឹងតណាឆ្អឹងតណាទេគឺថាវាជួយទាំងអស់បាទដើម្បីឲ្យឆ្អឹងហ្នឹងវារឹងវាណែនវាតាន់ឃើញទេបាទអញ្ចឹងរាងកាយត្រូវទទួលកាល់ស្យូមពីអាហារណាក៏ប៉ុន្តែសារជាតិកាល់ស្យូមនេះមិនមែនសម្រាប់តែឆ្អឹងតែប៉ុណ្្នឹងទេសម្រាប់សរីរាង្គទូទៅណាសម្រាប់សរីរាង្គទូទៅណាទាំងខួរក្បាលក៏ត្រូវការកាល់ស្យូមទាំងថ្លើមក៏ត្រូវការកាល់ស្យូមបេះដូងក៏ត្រូវការកាល់ស្យូមមែនទេហើយនឹងសរីរាង្គផ្សេងៗទៀតនឹងក៏ត្រូវការកាល់ស្យូមទាំងអស់មិនមែននិយាយតែរឿងឆ្អឹងមួយទេឃើញទេហើយសរីរាង្គនេះត្រូវតែដើរបើសិនវាមិនដើរទេវាមានបញ្ហាហើយណាខ្លាំងជាឆ្អឹងនេះឆ្អឹងវាយូរបើសិនសរីរាង្គមិនដើរដូចជាឧទាហរណ៍ថាលើកបេះដូងចុះមិនដើរកាំងបាត់ហើយឃើញទេប៉ុន្តែកត្តាដែលនាំឲ្យសរីរាង្គទាំង3នេះឬក៏ច្រើនជាងនឹងវាដើរបានអាស្រ័យទៅលើកាល់ស្យូមណាពីព្រោះកាល់ស្យូមក៏ជាសារជាតិដែលជួយទៅធ្វើឲ្យណាមុខងាររបស់សរីរាង្គរបស់រាងកាយទាំងមូលនឹងវាដើរដែរមិនមែនកាល់ស្យូមសម្រាប់តែឆ្អឹងទេឃើញទេអញ្ចឹងដល់ទៅពេលនេះវាត្រូវការកាល់ស្យូមនៅក្នុងឈាមនេះឃើញទេដើម្បីយកមកចិញ្ចឹមយកមកប្រើប្រាស់ជាមួយនឹងគូក្បាលជាមួយនឹងបេះដូងហ្នឹងដល់ទៅពេលក្នុងឈាមវាធ្លាក់ចុះកត្តាក្នុងឈាមវាធ្លាក់ចុះវាមកពីកាល់ស្យូមដែលផ្គត់ផ្គង់ទៅឲ្យរាងកាយហ្នឹងវាអត់គ្រប់ឃើញទេអត់គ្រប់ដូចខ្ញុំនិយាយថាជួនកាលវាប្រើច្រើនបាទប្រើច្រើនអាបាត់បង់ក៏ច្រើនអាប្រើប្រាស់ក៏ច្រើនអញ្ចឹងអាការដែលគុតគង់កាល់ស្យូមទៅឲ្យរាងកាយទាំងមូលហ្នឹងគឺវាអត់គ្រប់អញ្ចឹងវាចាប់ដើមទាញយកពីណាទាញយកពីឆ្អឹងណែឆ្អឹងកំហាប់ឆ្អឹងព្រោះកាល់ស្យូមដែលមានច្រើនជាងគេនៅឆ្អឹងឯងថ្មីឃើញណាកាល់ស្យូមនៅក្នុងរាងកាយរបស់មនុស្សយើងដែលផ្ទុកច្រើនជាងគេហ្នឹងគឺឆ្អឹងឯងថ្មីឃើញណាអញ្ចឹងពេលនោះគឺដើម្បីលំនឹងអ្នកកាល់ស្យូមនៅក្នុងឈាមនេះលំនឹងដើម្បីឲ្យវាតុល្យភាពឃើញទេវាមិនអាចទៀបបានទេកម្រិតកាល់ស្យូមឧទាហរណ៍ថាឥឡូវកម្រិត100អញ្ចឹងអត់អាចធ្លាក់ក្រោម100ទេឃើញទេបើធ្លាក់វាប្រឹងបឺតយកវាប្រឹងស្រូបយកពីណាវាស្រឹងផឹងប្រឹងស្រូបយកពីឆ្អឹងឃើញទេស្រូបយកពីអាកំហាប់ឆ្អឹងណាដើម្បីយកមកប្រើប្រាស់នៅជួយទៅដល់ខួរក្បាលនិងបេះដូងនោះឲ្យដែរពីព្រោះដែលយើងអាបេះដូងខួរក្បាលអីអស់នេះវាត្រូវសំពឹងទុកថានឹងទទួលបានកាល់ស្យូមពីអាហារក៏ប៉ុន្តែអាហារវាអត់គ្រប់អាហារវាអត់មានគ្រប់គ្រាន់ដល់ពេលវាអត់មានគ្រប់គ្រាន់អញ្ចឹងវាត្រូវបឺតយកពីកំហាប់ឆ្អឹងនេះម្ដងតិចណាយូរតាំងវាកាន់ខែកាន់ឆ្នាំទៅឆ្អឹងនេះចាប់ដើមស្ពោតដែរស្ពោតហើយយើងអត់ដឹងខ្លួនទេណាចាប់ដើមស្ពោតម្ដងតិចដល់យូរទៅពុកឃើញទេវាមិនមែនត្រឹមស្ពោតទេវាពុកបដោបាទហើយពុកយើងចាប់ដើមឈឺចាប់ដើមឈឺឆ្អឹងឈឺឆ្អែងចុករយពេញខ្លួនប្រានអានតាក់តុងឆ្អឹងតាបាទតាក់តុងឆ្អឹងចឹងនេះជាដំណើរការនៃការកង្វះខាតកាល់ស្យូមការកង្វះខាតកាល់ស្យូមដែលនាំឲ្យយើងស្ពោតទៅពុកឆ្អឹងហ្នឹងគឺដោយសារអញ្ចឹង
ដោយសារការផ្គត់ផ្គង់កាល់ស្យូមទៅដល់រាងកាយអត់គ្រប់ណាពេលនោះណាសរីរាង្គរបស់រាងកាយរបស់យើងត្រូវការប្រើប្រាស់ណាដើម្បីឲ្យដើរពេលដែលសរីរាង្គត្រូវការប្រើប្រាស់ហើយវាមិនអាចនឹងទទួល direct ពីអាហារបានដូច្នេះណាឈាមហ្នឹងណាដែលត្រូវលំនឹងដែលត្រូវលំនឹងផ្គត់ផ្គង់កាល់ស្យូមឲ្យបេះដូងគូក្បាលនេះអញ្ចឹងវាត្រូវបឺតយកពីឆ្អឹងយើងឃើញណាការបឺតយកពីឆ្អឹងយើងម្ដងតិចម្ដងតិចម្ដងតិចយូរធ្វើឲ្យឆ្អឹងហ្នឹងស្ពោតហើយនឹងពុកដោយអត់ដឹងខ្លួនទេឃើញណាអានឹងរឿងហេតុដែលនាំឲ្យពុកឆ្អឹងគឺអញ្ចឹងបងបងប្អូនបប្រិមិត្តយើងទាំងអស់ឲ្យយល់អញ្ចឹងឃើញណាពីព្រោះគូក្បាលវាត្រូវដើរបេះដូងវាត្រូវដើរថ្លើមវាត្រូវដើរសួតវាត្រូវដើរណាហើយសាច់ដុំក៏ត្រូវការកាល់ស្យូមឃើញណាអញ្ចឹងដឹងបានកាល់ស្យូមពីណាមកយើងឲ្យអាហារវាអត់គ្រប់ផងអូម៉ាថាឥឡូវគេត្រូវការកាល់ស្យូម100អាចថា200ចោះទីហោពួក100ចែកទៅឲ្យឆ្អឹងហើយ100ទៀតយកមកឲ្យសរីរាង្គដើរឃើញទេទីហោអញ្ចឹងណាបាទអញ្ចឹងដល់ពេលកាល់ស្យូមចូលទៅវាបាន100សម្រាប់តែប្រើប្រាស់ចែកគ្នារវាងសរីរាង្គផងនិងឆ្អឹងផងដល់អញ្ចឹងអាសរីរាង្គនេះវាខ្វះណាព្រោះវាត្រូវការដល់100ឯនោះទីហោអញ្ចឹងឃើញទេដល់ពេលសរីរាង្គដែលមានមុខងារគួរក្បាលមុខងារថ្លើមមុខងារសួតអីវាអត់គ្រប់អញ្ចឹងវាចាប់ដើមទាញយកពីឲ្យឆ្អឹងឲ្យឆ្អឹងហ្នឹងវាខ្វះកាល់ស្យូមរួចស្រេចទៅហើយហ្នឹងអញ្ចឹងវាចាប់ដើមពុកម្ដងតិចម្ដងតិចម្ដងតិចណាយូរខែឆ្នាំទៅយើងណាចាប់ដើមកើតមានជំងឺពុកឆ្អឹងណាហើយយើងខ្វះខ្វះពីពេលណាមកខ្វះតាំងពីតូចមកណាខ្វះតាំងពីចាប់វ័យពាក់កណ្ដាលវាអាចតែខ្វះតាំងពីក្មេងក៏មានដែរណែដែលខ្លះខ្វះនៅពេលដែលវ័យចាប់ដើមចូលគេហៅថាពាក់កណ្ដាលវ័យណាណែអាយុ25រហូតទៅដល់30អីហ្នឹងណែឡើងចុះមករហូតអញ្ចឹងទៅណែខ្វះតែរហូតដល់វ័យ40ចាប់ដើមកើតមានជំងឺពុកឆ្អឹងស្ពោតឆ្អឹងនេះឯងឃើញទេអញ្ចឹងរឿងរ៉ាវនៃបញ្ហាការកើតមានបញ្ហាពុកឆ្អឹងហ្នឹងគឺអញ្ចឹងណាបងៗប្អូនៗប្រិមត្តទាំងអស់គឺស្វែងយល់តកតងនឹងជំងឺពុកឆ្អឹងស្ពោតឆ្អឹងនេះឯងណាហើយជំងឺនេះវាជាជំងឺលាក់ខ្លួនយើងអត់ដឹងទេណារាល់ថ្ងៃគឺមានមនុស្សច្រើនណាជាពិសេសស្ត្រីច្រើនណាបាទតែគាត់មានជំងឺខ្សោយឆ្អឹងហ្នឹងតាំងពីអាយុជាង30ហ្នឹងទៅរហូតអញ្ចឹងទៅបាទប៉ុន្តែដល់ពេលគាត់ពុកគាត់ខ្សោយនៅឆ្អឹងហ្នឹងយូរទៅចូល40ណែចូល50នឹងចាប់ដើមពុកស្ពោតហើយស្ត្រីណាបរោះយើងក៏អញ្ចឹងមិនខុសគ្នាប្រមាណដែរណែបរោះយើងក៏អញ្ចឹងដែរដូចតែគ្នាដែរគាត់ថាអត្រានៃការដែលស្ត្រីប្រឈមនៃបញ្ហាពុកឆ្អឹងនេះគឺខ្លាំងខ្លាំងជាងគេជាពិសេសនៅពេលដែលស្ត្រីវ័យអស់រដូវអានេះខ្ញុំបាននិយាយក្រោយឃើញទេបាទអញ្ចឹងបងប្អូនទាំងអស់ត្រូវបំពេញកាល់ស្យូមឲ្យបានច្រើនណាបើមិនអញ្ចឹងទេអត់បានទេតែការណាយើងពេញអត់បានទេសេចក្តីត្រូវការប្រើប្រាស់គឺអត់គ្រប់អញ្ចឹងសរីរាង្គត្រូវស្រូបយកពីឆ្អឹងពីធ្មេញគេធ្មេញឆាប់បាក់ឆ្អឹងឆាប់ពុកឆាប់ស្ពោតហ្នឹងបាទអញ្ចឹងយើងចូលទៅដល់ចំណុចមួយទៀតណាបាទស្ត្រីមានអត្រាពុកឆ្អឹងហ្នឹងខ្លាំងជាងបុរសឥឡូវមើលស្ត្រីមានអត្រាពុកឆ្អឹងខ្លាំងជាងបុរសមិនបានស្ត្រីអញ្ចឹងបងប្អូនបងស្ត្រីត្រូវមើលណាត្រូវយល់កត្តាដែលស្ត្រីពុកឆ្អឹងខ្លាំងជាងបុរសថាអ្នកណាក៏ពុកដែរក៏ខ្សោយដែរឆ្អឹងប៉ុន្តែគ្រាន់តែថាសង្កត់ធ្ងន់ទៅលើស្ត្រីពីព្រោះយើងសង្កេតឃើញថាបើប្រៀបជាមួយនឹងបរោះហើយស្ត្រីចូលដល់វ័យកែពុកហ្នឹងឧទាហរណ៍ថាវ័យ40ឡើងទៅឧទាហរណ៍ណាស្ត្រីវ័យ45 50ទៅណាឡើងទៅលើហ្នឹងវាចាប់ដើមមកស្ត្រីបើ10នាក់វាចូល8 9នាក់ហើយ
ណា8 9ហើយចឹងវាចូល 80-90% ហើយដែលត្រូវប្រឈមនៃការស្ពោតហើយពុកណានឹងចំពោះស្ត្រីប៉ុន្តែដល់ពេលបរោះ10អ្នកហ្នឹងគឺយ៉ាងច្រើនមាន1ទេឬក៏2ទេវាអាច 10-20% ទេហ្នឹងយើងគិតភាគរយណាអញ្ចឹងហើយបានថារឿងស្ត្រីនេះខ្លាំងជាងឥឡូវយើងមើលថាហេតុអីបានស្ត្រីប្រឈមខ្លាំងជាងបរោះអាចមានអត្រាជំងឺពុកឆ្អឹងនេះខ្លាំងជាងណាទី1ស្ត្រីមានទំហំឆ្អឹងតូចនិងស្រាលជាងបរោះអាហ្នឹងជាធម្មជាតិរបស់ស្ត្រីឆ្អឹងហ្នឹងគឺថាមិនធំមិនធ្ងន់ទេមិនដូចបរោះទេណាជាធម្មជាតិអាហ្នឹងដែលគេសង្កេតឃើញអញ្ចឹងហើយមិនថាគេសង្កេតឃើញយើងក៏សង្កេតឃើញអញ្ចឹងដូចគ្នាឆ្អឹងរបស់ស្ត្រីហ្នឹងគឺតូចជាងណាតូចជាងស្រាលជាងហើយណាអញ្ចឹងហើយបានថាភាគតិចដែលស្ត្រីអាចទៅធ្វើកិច្ចការងារធ្ងន់បានណាភាគតិចណាវាមានដែរមានស្ត្រីខ្លះមានឆ្អឹងធំជាងបរោះធម្មតាក៏មានប៉ុន្តែវាកម្រវាអាច10មានមួយអីទេជាងមិនទាន់មានផងណាកម្រណាអញ្ចឹងទី1ទំហំឆ្អឹងរបស់ស្ត្រីហ្នឹងគឺស្រាលណាហើយកំហាប់ហ្នឹងក៏មិនខ្លាំងដែរណានេះជាធម្មជាតិអាហ្នឹងយើងអត់ទាន់និយាយពីពុកទេយើងនិយាយបែបលក្ខណៈធម្មជាតិឃើញទេណាអាកតាដែលស្រាលនេះកតាដែលវាឆ្អឹងតូចនេះវាប្រឈមខ្លាំងជាងបរោះផ្នែកខាងពុកហ្នឹងណាប្រឈមជាងបរោះគេប្រឈមធំយើង10-20%ស្ត្រីប្រឈមរហូតដល់80-90% នោះណាស្ត្រីគឺខ្លាំងណាស់ប្រជុំនេះបញ្ហាពុកឆ្អឹងហ្នឹងទី2កត្តារបស់ស្ត្រីគឺកត្តាមានរដូវកត្តាសម្រាប់កូនកត្តាវះកាត់ច្រើនណាកត្តាទាំងអស់នេះក៏ជាគេហៅថាជាបច្ច័យដែលជំរុញឲ្យមានបញ្ហាពុកឆ្អឹងដែរពីព្រោះស្ត្រីត្រូវបាត់បង់ឈាមណាដូចជាសម្រាលកូននេះជាដើមណាវះកាត់ច្រើនជាដើមក៏បាត់បង់ឈាមណាហើយនឹងប្រើប្រាស់ថ្នាំច្រើនហ្នឹងក៏ធ្វើឲ្យប៉ះពាល់ទៅដល់កំហាប់ឆ្អឹងឃើញណាកត្តាអញ្ចឹងអានេះជាកត្តាដែលថែមជំនួយបន្ថែមណាដែលនាំឲ្យស្ត្រីខ្វះគេហៅថាប្រឈមនឹងបញ្ហាពុកឆ្អឹងហ្នឹងណាកត្តាមួយទៀតនោះគឺកត្តាអាហារកត្តាមិនសម្បូរបែបទៅដោយកាល់ស្យូមកត្តាអាហារមិនសម្បូរបែបបាទស្ត្រីគាត់ទទួលទានមិនសូវជាចំនួនច្រើនទេបាទហើយច្រើនតែគាត់ទទួលទានហ្នឹងគឺរបស់កិច្ចកិច្ចប់របស់កិច្ចកិច្ចប់ណាមានអារបស់ដែលគេហៅថាមិនសូវសម្បូរកាល់ស្យូមស្ត្រីចូលចិត្តអាហារប្រភេទអញ្ចឹងណាដូចជាយើងទៅទទួលទានស្អីកាពីហ្នឹងរបស់ស្ត្រីអញ្ចឹងមកជូអីហ្នឹងវាមានកាល់ស្យូមអីពីណាមកច្រើនអត់មានទេហ្នឹងកម្រឲ្យចំណែកអាហារដែលជាលក្ខណៈសំខាន់នេះក៏ស្ត្រីមិនសូវទទួលទានច្រើនដូចបរោះដែរណាដូចជាអាហារដែលសម្បូរទៅដោយកាល់ស្យូមមានគ្រឿងសមុទ្រមានស្អីបកាបកងក្តាមអីដែលនិយាយទៅមិនថាអាហារប្រភេទអញ្ចឹងទេទោះបីអាហារប្រភេទដែលក្រៅពីហ្នឹងក៏ស្ត្រីមិនសូវដែរព្រោះស្ត្រីចូលចិត្តតែអាហាររបស់គាត់ហ្នឹងគឺអាកិច្ចកិច្ចប់អាកពេចកពុកអាបន្តិចហ្នឹងគាត់ចូលចិត្តមាត់ផ្អែមរហូតស្ត្រីណាហើយដល់អញ្ចឹងទៅគាត់អត់មានកាល់ស្យូមអីបានច្រើនទេណាមិនសូវមានទេបាទមិនសូវមានកាល់ស្យូមច្រើនទេនិយាយចំទៅណាអញ្ចឹងអាហារអស់ហ្នឹងគឺច្រើនតែហាខ្វះកាល់ស្យូមហ្នឹងហើយគាត់ទទួលទានចូលចិត្តអញ្ចឹងសម្បើមណាអាហ្នឹងជាបច្ច័យដែរណាវាជាបច្ច័យព្រោះធម្មតាកាល់ស្យូមបានពីណាបានពីអាហារហ្នឹងឯងណាប្រិមិត្តយើងដឹងហើយថាវាមានបានពីណាក្រៅពីអាហារដែលយើងទទួលទានសប្តាហ៍ថ្ងៃហ្នឹង
ហើយដល់អញ្ចឹងបានធ្វើម៉េចទៅចំអាសរីរាងផងចំឆ្អឹងផងណត់គ្រប់ទេណាអានេះចំណុចនឹងមួយទៀតណាបន្ថែមដែលជាចំណុចជួយជំរុញឲ្យកង្វះខាតកាល់ស្យូមហ្នឹងកត្តាមួយទៀតគឺកត្តាខ្វះវីតាមីន D បាទមិនសូវមានវីតាមីន D អីទេណាអានេះវាជាទូទៅហើយព្រោះវីតាមីន D ហ្នឹងវាយ៉ាងម៉េចវីតាមីន D ហ្នឹងវាជួយជំរុញឲ្យមានការស្រូបចូលកាល់ស្យូមច្រើនអាពួកវីតាមីន D ហ្នឹងបាទគឺជំរុញឲ្យមានការស្រូបចូលបើមិនណាកាលណាកាល់ស្យូមអត់មានវីតាមីន D កម្លាំងស្រូបចូលហ្នឹងក៏អត់សូវប្រកែទេតែបើមិនកាល់ស្យូមនោះណាភ្ជាប់ជាមួយវីតាមីន D កាល់ស្យូមហ្នឹងគឺថាស្រូបបានខ្លាំងអញ្ចឹងកត្តាខ្វះវីតាមីន D ក៏ជាបច្ច័យឃើញទេបាទកត្តាមួយទៀតគឺកត្តាប្រើប្រាស់ថ្នាំពេទ្យច្រើនអាហ្នឹងជាទូទៅនិយាយកណ្ដាលមកថាការប្រើប្រាស់ថ្នាំពេទ្យមួយចំនួនហ្នឹងគឺថាវាជួយវាជួយឲ្យប៉ះពាល់មិនមែនជួយឲ្យល្អទេណាគឺវាធ្វើឲ្យប៉ះពាល់ទៅដល់កំហាប់ឆ្អឹងណាកំហាប់ឆ្អឹងបាទសរុបបញ្ចូលនៃបញ្ហាដែលស្ត្រីគាត់ប្រឈមហ្នឹងគឺកត្តាអស់ហ្នឹងឯងកត្តាឆ្អឹងរបស់ស្ត្រីស្រាលណាមិនធ្ងន់ណាហើយឆ្អឹងតូចតូចណាអញ្ចឹងបានគេមើលឆ្អឹងបរោះឆ្អឹងស្ត្រីហ្នឹងគេអាចគាត់មើលឆ្អឹងមើលដឹងឲ្យឃើញអ្នកវិទ្យាសាស្ត្រណាដែលគេកកាយមកបាទគេកកាយមើលមនុស្សស្លាប់រាប់រយឆ្នាំមកហ្នឹងរាប់ពាន់ឆ្នាំមកគេដឹងថាឆ្អឹងស្ត្រីឆ្អឹងបរោះឃើញទេដោយសារទំហំឆ្អឹងក៏ដូចជាកំហាប់ឆ្អឹងវាអត់ដូចគ្នាឃើញទេបាទកត្តារដូវកត្តាសម្រាលកូនកត្តាវះកាត់ច្រើនជាបច្ច័យជំរុញឲ្យស្ត្រីបាត់បង់កាល់ស្យូមណាធ្វើឲ្យពុកឆ្អឹងកត្តាអាហារដែលមិនសូវសម្បូរបែបទៅដោយកាល់ស្យូមកត្តាខ្វះវីតាមីន D ណាកត្តាប្រើប្រាស់ឱសថច្រើនកត្តាទាំងអស់នេះជាជំរុញឲ្យស្ត្រីហ្នឹងគឺថាប្រឈមនៃជំងឺពុកឆ្អឹងហ្នឹងខ្លាំងបាទជំងឺពុកឆ្អឹងហ្នឹងខ្លាំងអញ្ចឹងហើយបានស្ត្រីណាត្រូវគិតគូរខ្លួនឯងណាពីក្មេងទៅណាដូចក្នុងអាយុត្រឹមបាទត្រឹមតែ30ជាងឬក៏20ក្រាស់អីហ្នឹងគឺត្រូវប្រើកាល់ស្យូមមកហើយទៅបាទព្រោះជំងឺពុកឆ្អឹងនេះមិនមែនជាជំងឺមួយដែលអាចព្យាបាលភ្លាមភ្លាមបានទេមិនដូចព្យាបាលលើកាពះពវៀនមួយខែអី2ខែអីធូរស្រួលទេណាគឺត្រូវការពេលយូរណាអាច6 7ខែទៅ1ឆ្នាំអីនោះណាតកតងនឹងបញ្ហារឿងឆ្អឹងនេះព្រោះកំហាប់ឆ្អឹងនឹងវាត្រូវការបំពេញកាល់ស្យូមហើយរយៈពេលយូរណាអញ្ចឹងយើងការពារបើដឹងខ្លួនណាបើដឹងខ្លួនយើងយល់យើងកុំធ្វើប្រហែសព្រោះកាលណាចូលមានជំងឺអស់ចឹងចឹងហើយយ៉ាប់ហើយណាជួនកាលពុកឆ្អឹងមកពុកតាមពុកអាកន្លែងស្លាក់ទៀតហើយតែយ៉ាប់ទៀតអានឹងមិនចឹងអ្ហ៎បាទអញ្ចឹងយើងឃើញស្ត្រីណាប្រឈមច្រើនណាស់ឃើញណាអានេះកំហាប់ឆ្អឹងបាទដែលពុកស្ពតណានេះល្អឃើញណាបាទយើងដឹងហើយអាចពុកនៅតានេះឆ្អឹងតាគៀកនៅឆ្អឹងតាគៀកណាពុកអាចឆ្អឹងតាគៀកនេះឆ្អឹងតជាប់ពីកភ្លៅទៅដងខ្លួនណាពុកអាចច្រឡោះហ្នឹងអូអានឹងមិនងាយទេណាបើពុកនៅច្រឡោះហ្នឹងគឺយ៉ាប់ណាបាទពីព្រោះវាពិបាកវាកលែងស្លាក់ហ្នឹងអត់ស្រួលបើពុកនៅពាក់កណ្ដាលអីឆ្អឹងអីចេះវាមិនសូវអីទេប៉ុន្តែពុកនៅអាកលែងស្លាក់ហ្នឹងបែកឲ្យឆ្អឹងខ្ចីទៀតណាអាហ្នឹងគឺវិវរហើយណាអញ្ចឹងហើយបានយើងត្រូវតែរកវិធីដោះស្រាយណាបាទយើងមើលថាស្ត្រីប្រឈមនឹងជំងឺពុកឆ្អឹងកាន់តែខ្លាំងក្រោយអស់រដូវណែអានេះជាបញ្ហាចោតរបស់ស្ត្រីទៀតហើយបាទប្រឈមកាន់តែខ្លាំងអញ្ចឹងហើយបានថានៅក្នុងវ័យអស់រដូវហ្នឹងវាមានជំងឺពុកហើយប៉ុន្តែដល់វ័យមានរដូវមានជំងឺពុកហើយខ្សោយឆ្អឹងហើយប៉ុន្តែដល់ពេលចាប់ដើមអស់រដូវគ្រប់
អត្រានៃបញ្ហាពុកឆ្អឹងនឹងលឿនតម្រោះអត្រាលបឿនណាលបឿនគឺលឿនបាទបើកាលពីមុនមិនទាន់អស់រដូវនៅស្បឺទេអូមកលបឿនរត់10គីឡូម៉ែត្រ1ម៉ោងទេប៉ុន្តែឧទាហរណ៍ថាបន្ទាប់ពីអស់រដូវទៅលបឿននឹងរត់អែឡូដល់50គីឡូម៉ែត្រទៅ100គីឡូម៉ែត្រ1ម៉ោងណែវាលឿនអញ្ចឹងខ្ញុំប្រៀបធៀបឲ្យយល់អញ្ចឹងណាអញ្ចឹងហើយមូលហេតុអីបានស្ត្រីប្រឈមខ្លាំងជាងគេនៅពេលដែលស្ត្រីចូលវ័យអស់រដូវតាក់ទងនឹងបញ្ហាពុកឆ្អឹងលឿនហ្នឹងហេតុអីបានអញ្ចឹងឥឡូវយើងមើលស្ត្រីបន្ទាប់ពីអស់រដូវនៅប្រឈមនឹងជំងឺពុកឆ្អឹងនឹងខ្លាំងណាស់ដោយហេតុថាបាត់បង់នៅអរម៉ូន2ប្រភេទណែអរម៉ូន2ប្រភេទនេះគឺអរម៉ូនអេស្ត្រូជិននិងអរម៉ូនប្រូជេស្តេរ៉ូនអរម៉ូនទាំងពីរនេះជាអរម៉ូនផ្នែកប្រព័ន្ធបន្តពូជរបស់ស្ត្រីដែលជួយឲ្យមេជីវិតដែលជួយឲ្យដំណើរការល្អហើយដល់ពេលស្ត្រីបាត់បង់អរម៉ូនទាំងពីរហ្នឹងគឺថាវាធ្វើឲ្យឆ្អឹងហ្នឹងកាន់បញ្ហាទៀតណាពីព្រោះការសិក្សាស្រាវជ្រាវគេរកឃើញថាអរម៉ូនទាំងពីរនេះក៏មានតួនាទីមួយទៀតគឺតួនាទីជួយឲ្យឆ្អឹងហ្នឹងរឹងមាំដែរឲ្យឆ្អឹងហ្នឹងខ្លាំងដែរណាមិនមែនជួយតែផ្នែកស្ត្រីទេអរម៉ូនហ្នឹងណាអរម៉ូនហ្នឹងក៏វាជួយតែផ្នែកស្ត្រីដែរដើម្បីឲ្យដំណើរការបានបែបធម្មជាតិប៉ុន្តែដល់ពេលអរម៉ូនហ្នឹងវាបាត់បង់អញ្ចឹងអាឆ្អឹងហ្នឹងវាកាន់តែពុកអង្កលដំបូងមិនទាន់បាត់បង់យើងកាលខ្សោយឯងណាកាលពីអាយុ35អីទៅ40អានឹងនៅកាលខ្សោយឯងបើវាស្បឺតយឺតយឺតអញ្ចឹងទៅបញ្ហាខ្សោយបញ្ហាពុកហ្នឹងប៉ិនដល់ពេលចាប់ដើមចូល45 5គ្រប់លឿនដល់បងបាទលឿនដល់បងដោយសារអីដោយសារបាត់បង់អរម៉ូនទាំងពីរហ្នឹងណាហើយការបាត់បង់អរម៉ូនទាំងពីរនេះក៏ធ្វើឲ្យស្ត្រីបាត់បង់នៅចំណង់ដែរផ្នែកខាងផ្លូវភេទគឺថាថមថយអស់ហើយអានឹងក៏បាត់បង់អាឆ្អឹងក៏បាត់បង់ដែរណែគឺថាខ្សោយយកមែនតើឆ្អឹងពោះអត់មានអរម៉ូនដើម្បីជួយធ្វើឲ្យកំហាប់ឆ្អឹងហ្នឹងវាណែនវាតាន់ណាបាទអញ្ចឹងហើយបានស្ត្រីត្រូវការពីណែបើសិនឆ្អឹងយើងណែនតាន់ល្បឿននៃការពុកស្ពោតហ្នឹងក៏យឺតដែរទោះបីថាចូលដល់វ័យអស់រដូវក៏ដោយណែវាយឺតដែរវាអត់ងាយពុកងាយស្ពោតទេណែបើសិននៅក្នុងករណីបើយើងថែទាំពីក្មេងទៅណាណែអញ្ចឹងហើយបាននៅក្នុងរយៈពេលស្ត្រីជាទូទៅគឺស្ត្រីត្រូវទទួលទានកាល់ស្យូមបាទឲ្យបានច្រើនបំផុតនៅក្នុងវ័យដែលកំពុងមានរដូវហ្នឹងហើយជាពិសេសវ័យ35អីឡើងឬក៏ធំ30អីហ្នឹងយើងប្រើកាល់ស្យូមមួយរយៈបាទតែគាត់ថាជ្រើសរើសកាល់ស្យូមបែបណាអានោះអាស្រ័យការយល់ដឹងណាហើយខ្ញុំបាទចាំបង្ហាញជូននៅផលិតផលណាការប្រើមួយរយៈឧទាហរណ៍ថាលើប្រើឲ្យបាន3 4ខែ5ខែអីចឹងទៅយើងផ្អាកមកវិញមកណាហើយដល់ពេលថ្ងៃណាមានលទ្ធភាពប្រើ4 5ខែទៀតទៅចាំផ្អាកមកវិញមកអានេះយើងប្រើឈប់អញ្ចឹងណាដើម្បីការពារកុំឲ្យយើងវាទទួលរងគ្រោះនៅផ្នែកខាងឆ្អឹងហ្នឹងខ្លាំងពេកណាហើយយើងចេះថែទាំអញ្ចឹងយើងអត់ងាយទេទោះបីដល់វ័យអស់រដូវក៏ឆ្អឹងយើងនៅតែល្អណាគ្រាន់តែថាវាមិនល្អដូចក្មេងហ្នឹងក៏វាមិនចូលដល់ឋានៈពុកដែរវានៅត្រឹមខ្សោយវានៅត្រឹមស្ពោតអីឬក៏មិនដល់ស្ពោតត្រឹមខ្សោយអីចឹងបាទអញ្ចឹងបើយើងយល់ណាបើយើងយល់យើងថែទាំតែប៉ុន្តែគាត់ភាកច្រើនយើងមិនសូវយល់បាទអញ្ចឹងថ្ងៃហ្នឹងបង្ហាញជូនគេណាអញ្ចឹងស្ត្រីត្រូវការពីណាកុំឲ្យដល់ពេលយើងវ័យចាស់ហ្នឹងគឺរងគ្រោះហើយណាហើយជាពិសេសអរម៉ូនទាំងពីរនេះគឺថមថយហើយដល់វ័យអស់រដូវគឺបាត់ហ្មងអស់ហើយដល់អស់ទៅឆ្អឹងទៅលឿនក្នុងការពុកបាទហើយអរម៉ូនទាំងពីរនេះវាជួយទទួលខុសត្រូវផ្នែកខាងប្រព័ន្ធបន្តពូជរបស់ស្ត្រី
អញ្ចឹងនៅពេលដែលអរម៉ូនទាំងនេះបាត់បង់ស្ត្រីក៏អស់ចំណង់លែងមានគេណាបាទនឹងគោលការណ៍សុខភាពណាបាទអញ្ចឹងឥឡូវខ្ញុំបាទសូមបន្តពុកឆ្អឹងវាអាចពុកនៅតណាខ្លះភាកច្រើនដែលគេរកឃើញកតាដែលពុកផុយរបស់ឆ្អឹងយើងមកតួខ្លួនសេរីនេះហ្នឹងក៏ប៉ុន្តែកន្លែងដែលកើតឡើងមានលក្ខណៈទ្រង់ទ្រាយធ្ងន់ធ្ងរគឺវាអាចនៅនឹងឆ្អឹងកងកនេះច្រឡោះនេះនេះឆ្អឹងកងកអានោះមួយឃើញទេបើសិនក្នុងករណីដែលវាធ្ងន់ធ្ងរកន្លែងហ្នឹងគឺឆាប់ពុកជាងគេណាបាទអានោះមួយទី2គឺនៅឆ្អឹងកងកងខ្នងបាទឆ្អឹងកងខ្នងនៅនេះដាក់នេះឆ្អឹងកងខ្នងនេះឃើញទេអញ្ចឹងបាទកន្លែងហ្នឹងគឺប្រឈមអាឆ្អឹងកងខ្នងយើងចង្កេះនេះបាទយ៉ាងណាអ្នកណាដែលចុកចង្កេះហ្នឹងគឺប្រយ័ត្នហើយត្រូវប្រយ័ត្នអ្នកដែលចុកចង្កេះហ្នឹងណាអាឈឺចង្កេះមិនជុំជោហ្នឹងវាមានកតាតម្រង់នោមផងកតាពុកឆ្អឹងចង្កេះហ្នឹងផងជួនកាលវាពុកហើយវាស្រុញអាឌីសហ្នឹងទៀតបាទឌីសនេះអាហ្នឹងគេហៅឌីសមកកលៈហ្នឹងមានឌីសកវ៉ាត់ហ្នឹងអីទេអញ្ចឹងវាពុកអស់ហ្នឹងទៀតក៏មានដែរទី3ដែលអាចពុកទៀតគឺនៅនឹងឆ្អឹងតាគៀកនេះឆ្អឹងតាគៀកបាននិយាយថាឆ្អឹងតពីផ្លូវចូលទៅដល់ដងខ្លួនណែឆ្អឹងយ៉ាងណានេះពុកចុងនឹងរបងប្រឈមមកកន្លែងហ្នឹងបាទប្រឈមមកគ្រប់ស្ត្រីទាំងអស់អ្នកខ្លះពុកដល់ដើរលេងរួចបាទពុកទៅហ្នឹងគឺថាជើចលនាបានទេណែរហូតទៅដល់ធ្ងន់ធ្ងរអានេះគ្រោះថ្នាក់ហើយកតាពុកកន្លែងនេះបើកាលណាចូលដល់ពុកកម្រិតចុងក្រោយជាទូទៅដែលសង្កេតមកតាមគោលការណ៍ពិសោធន៍មនុស្សរស់អត់បានយូរទេអាច6ខែបើសិនបានចូល6ខែទៅស្លាប់អត់ណាណែបើពុកនោះវាអាចធ្វើអាស្រ័យទៅលើការសិក្សាអាការថែទាំរបស់យើងប៉ុណ្ណាគេណាបាទអញ្ចឹងហើយបានយើងកុំអោយពុកទៅមកវាល្អជាងណាបាទអញ្ចឹងប្រឈមខ្លាំង3កន្លែងណាឆ្អឹងកងកឆ្អឹងកងខ្នងឆ្អឹងកងចង្កេះហ្នឹងណាហើយហ្នឹងតាគៀកឆ្អឹងតាគៀកនេះបាទឆ្អឹងតាគៀកនេះគឺបានន័យថាឆ្អឹងច្រឡោះពីអានេះដងខ្លួនអានេះផ្លូវអញ្ចឹងវាតចូលគ្នាកន្លែងហ្នឹងអាម្ដុំហ្នឹងគឺប្រឈមពុកបាទអញ្ចឹងហើយបានថាបងប្អូនជាពិសេសស្ត្រីហ្នឹងគឺថាត្រូវតែយល់ដឹងហើយធ្វើការដោះស្រាយថែទាំពីក្មេងណាបើសិនតែយើងបញ្ហាពុកល្មមអានឹងវាអត់ទាន់ធ្វើទុកយើងទេក៏ត្រូវតែដោះស្រាយឲ្យហើយកុំចេះតែស្ដាយណាដល់ពេលឈឺហើយរត់ទៅរលុយមកហើយវាមិនអាចនឹងដេកស្លាប់ទេមុនស្លាប់ហ្នឹងគឺព្យាបាលសិនហើយហើយវាអស់លុយណាវាអស់លុយច្រើនវាត្រូវការពេលយូរឃើញណាអញ្ចឹងមកថែទាំវាប្រសើរជាងដូចខ្ញុំនិយាយមិញអញ្ចឹងបាទឥឡូវយើងចូលទៅដល់បញ្ហាពុកឆ្អឹងដែលកើតឡើងជាញឹកញាប់ហ្នឹងគឺដូចបានពន្យល់ហើយអាចនឹងឆ្អឹងកងកឆ្អឹងចង្កេះណែឆ្អឹងកងខ្នងអីចឹងទៅណាអានឹងយើងដឹងហើយតែទៅពុកដល់នេះទៅពុកអីគេណាអស់ហ្នឹងណែចាស់ពុកចឹងគឺអស់អត់មានអីនេះបានព្រោះអាកងហ្នឹងវាស្រុញចូលគ្នាអស់ណាដល់អញ្ចឹងមានតែបត់បែនយើងបត់បែនចឹងបានវាអាស្រ័យទៅលើអាឆ្អឹងកងខ្នងនីមួយៗវាមានសើវាអត់ពុកគេវាមានសើវាគេណាណែវាមានឌីសវានៅល្អហើយយើងបត់បែនណាអោនចេះបានធ្វើចេះបានណាហើយដល់ពេលអ្នកពុកអញ្ចឹងមិនទៅអោនអីធ្វើចឹងបានទៀតបើពុកអាហ្នឹងអញ្ចឹងវាអត់អាចទាញនេះបានទេណាវាទៅជាងាប់ងាប់អាកន្លែងដែលសើនឹងបាត់ហើយងាប់អាឆ្អឹងស្លាក់កងបាត់ហើយណែអញ្ចឹងវាទៅជាបញ្ហាណាសួរថាតើត្រូវដោះស្រាយរបៀបមិនដោះស្រាយបើសិនក្នុងករណីជំងឺនឹងវាពុកល្មមអីមកដោះស្រាយវាអត់បញ្ហាទេជាទៅវិញ
ណាដោយបងស្រីនោះនំបុកសិតនោះពុកខ្លាំងណាគាត់ពិនិត្យនៅក្រៅពុកហើយឈឺពេញខ្លួនអស់បាទប្រុងតទៅសរិននេះប៉ុន្តែដល់ពេលជួបខាងខ្ញុំបាទទៅក៏ពិនិត្យមើលណាកាលនោះចុះទៅខាងបុកសិតហ្នឹងពិនិត្យមើលទៅពុក3ខ្វែងហើយនិយាយពីឈឺពេញខ្លួនមានថាប្រើកាល់ស្យូមណាជាមួយនឹងផលិតផល2 3មុខទៀតនេះជាមួយខែប៉ុន្តែគេបាទក៏ណែនាំឲ្យប្រើ6 7ខែពីព្រោះវាចូលដល់ដំណាក់កាល3ខ្វែងវាខ្លាំងឥឡូវប្រើឥឡូវក៏នៅប្រើដែរជាហើយប៉ុន្តែគាត់នៅប្រើគាត់យល់បន្ទាប់មកប្រើយូរទៅយល់ពីផលិតផលច្បាស់លាស់អញ្ចឹងទៅក៏ចេះតែប្រើរហូតដល់កូនហ្នឹងក៏ជាអ្នកបងប្អូនជិតខាងហ្នឹងក៏ប្រសិទ្ធណាអញ្ចឹងដើម្បីដោះស្រាយក៏ដូចជាការពារទី1យើងត្រូវប្រើកាល់ស្យូមណាកាល់ស្យូមរបស់ជប៉ុនបាទកាល់ស្យូមរបស់ជប៉ុននេះគឺជាប្រភេទកាល់ស្យូមដែលជាអាហារមិនមែនជាថ្នាំទេបាទសម្បូរបែបទៅដោយកាល់ស្យូមហើយមានវីតាមីន D នៅក្នុងនឹងរួចស្រេចកាល់ស្យូមរបស់ជប៉ុនហ្នឹងឃើញទេកម្លាំងស្រូបចូលបានលឿនណាឃើញបងស្រីមួយនៅខាងប្រសិទ្ធនឹងនិយាយហ្នឹងមួយខែនេះបាទបាត់ឈឺចុកចាប់បាត់ឈឺណាប៉ុន្តែគាត់ត្រូវប្រើបន្តណាបានមនុស្សវាដល់ពេលបាត់ឈឺចុកចាប់ស្រាប់គាត់ចង់មិនតែផ្អាកទេថ្ងៃចូលឆ្នាំគាត់ក្រុមហ៊ុនបាត់ទៅគាត់ថាចាំពយាបន្តិចទៅចាំពយាស្រាប់ឈឺវិញណាកន្លះខែក្រោយឈឺណាជាស្រួលហើយហ្នឹងវាបាត់ឈឺមិនមែនថាជាទេហើយក៏ទេមកសួរទៅខ្ញុំបាទថាដល់ប្រើជាប់ពីព្រោះឥឡូវវាត្រូវហើយក៏ប៉ុន្តែដោយសារតែទឹមមួយខែព្រោះជំងឺពុកឆ្អឹងដល់3ខ្វែងឯនោះណ៎ឥឡូវបើនៅអត់មានពុកអីទៀតទេលែងឈឺមានពុកអីទៀតទេអស់លែងមានពុកមានអីទៀតទេណ៎អញ្ចឹងហើយបានថាកាល់ស្យូមនេះចាំបាច់ត្រូវប្រើណាហើយខ្ញុំបាននៅតែណែនាំអញ្ចឹងសម្រាប់បងប្អូនបងប្អូនស្ត្រីណ៎គឺថាដាច់ខាតបើយើងអត់ទាន់ពុកគេត្រូវប្រើកាល់ស្យូមយ៉ាងហោចក៏បានប្រើប្រាស់កាល់ស្យូមហ្នឹងមួយដែរឃើញទេណ៎បើថាយើងខ្វះលទ្ធភាពអីប្រើតែមុខហ្នឹងក៏បានតែបើមានលទ្ធភាពអាហ្នឹងគួរតែប្រើប្រាស់វីតាមីន C នេះអាវីតាមីន C នេះប្រើជួយអីប្រើជួយដើម្បីនៅទៅដល់អាឆ្អឹងខ្ចីណាឆ្អឹងខ្ចីធម្មតាវានៅស្រោបអាឆ្អឹងតាក់នេះស្រោបអញ្ចឹងជួយឆ្អឹងខ្ចីនេះដើម្បីឲ្យវាខ្លាំងឲ្យវាដើរល្អឡើងវិញណាអានេះជួយឆ្អឹងតាក់ណាឆ្អឹងធ្ងន់ធ្ងន់អាឆ្អឹងខ្ចីនេះឆ្អឹងកាទីលិកណាអូយើងប្រើប្រាស់ពពួក IG6 នោះក៏ជួយកាន់ឆ្អឹងវាមានសម្បូរទៅដោយកាល់ស្យូមដែរយើងផ្សំគ្នាវាឆាប់ជាហើយម្យ៉ាងវាជួយពង្រឹងប្រព័ន្ធរាងកាយនេះឲ្យខ្លាំងណែជួយគេហៅថា immune system ប្រព័ន្ធការពារណាបាទយើងប្រើស្ប្រាស់ Spirulina Maca នេះហេតុអីយើងត្រូវប្រើប្រាស់ពីព្រោះវាជួយកោសិកាទាំងមូលក្នុងរាងកាយរបស់យើងឲ្យដើរប្រក្រតីឲ្យមានកម្លាំងក្នុងការស្រូបចូលបានលឿនណែបើសិនតែកោសិកាឆ្អឹងកោសិកាអីផ្សេងផ្សេងវាទន់ខ្សោយកម្លាំងស្រូបចូលរបស់វាក៏អត់ប្រកែដែរឃើញទេទោះបីថាកាល់ស្យូមនឹងវាជាអាហារល្អប៉ុណ្ណាក៏ដោយប៉ុន្តែកោសិកាវាឈឺវាមិនមានកម្លាំងស្រូបអាហ្នឹងក៏ជាបញ្ហាចោតអញ្ចឹងបានន័យថាដោះស្រាយទាំងពីរផ្លូវគឺដោះស្រាយជួសជុលកោសិកាឲ្យខ្លាំងហើយថែមទាំងនៅដល់សារជាតិបំពន់ផ្នែកកាល់ស្យូមជាអាហារនេះឲ្យបានច្រើនបំផុតអាហ្នឹងយើងជាអញ្ចឹងសម្រាប់អ្នកពុកឆ្អឹងគឺលក្ខអ្វីដែលត្រូវប្រើ4មុខហ្នឹងផលិតផល4មុខហ្នឹងត្រូវប្រើមានលក្ខវិបប្រើទៅអត់ខុសទេប្រើជាណាហើយបើក្នុងន័យថែទាំយើងខ្វះខាតយើងអាចប្រើតែកាល់ស្យូមហើយនឹងស្ពីរូលីណាម៉ាកាក៏បានអានឧទាហរណ៍ថាបើយើងខ្វះខាតយើងអាចប្រើតែ2មុខហ្នឹងក៏បានឃើញទេតែបើយើងមានលក្ខភាពដាក់ទៅ4មុខទៅវាឆាប់ជាផងបាទអញ្ចឹងបងប្អូនទាំងអស់ដែលកំពុងទស្សនាបានយល់ហើយណាបានដឹងហើយទៅមិនកុំអោយខ្លួនយើងពុកឆ្អឹងឲ្យសោះណាជាពិសេសផ្នែកស្ត្រីសង្កត់ធ្ងន់ទៅលើស្ត្រីពីព្រោះជំងឺនេះយើងគិតអត់ផុតទេ
យើងនៅក្មេងឥឡូវហ្នឹងគឺថាវាមិនទាន់ចូលដល់ពុកដល់ស្ពោតអីទេប៉ុន្តែដល់ពេលវិញចាស់ទៅពុកហើយស្ពោតហើយឆ្អឹងហើយជំងឺនេះហេតុអីបានយើងត្រូវការពារហើយជំងឺនេះបើកាលណាចូលដល់ពុកស្ពោតហើយបើជ្រុលដល់បាក់អូបបាក់ជាបាល់ណាស់ពីព្រោះហេតុអីបានចឹងតែកាលណាបាក់ហើយត្រូវវះកាត់វះកាត់តឆ្អឹងតឆ្អឹងត្រូវចាក់ដែកណាត្រូវចាក់ដែកហើយចាក់នឹងពិបាកដោយសារស្វានទៅវាភុយដូចទៅសោផ្ទះដែរសោផ្ទះដែលកាឌីស៊ីអស់ពុយណាយើងស្វានទៅធ្លុះស្វានទៅធ្លុះអាឆ្អឹងយើងចឹងដូចគ្នាណាដែលឃើញដែលឃើញបើសិនបងបងប្អូនប្អូនធ្លាប់ឃើញអ្នកដែលពុកឆ្អឹងពុកពុកហ្នឹងគឺថាណាជើងបើជើងកលិះឡាក់ចឹងកលិះឡាក់អត់មានឆ្អឹងទេអស់លិញទៅបងហើយហ្នឹងវាការអត់អាចដើរអត់តនាកើតគឺបីរហូតណាអាហ្នឹងអាហ្នឹងក្នុងករណីមួយធ្ងន់ធ្ងរមែនទេណាអាហ្នឹងចូលដល់កម្រិតធ្ងន់មែនទេណាណាអញ្ចឹងហើយបានតែកុំអោយដល់កម្រិតហ្នឹងណាកម្រិតហ្នឹងគឺថាចប់ហើយអាហ្នឹងគេបីរហូតទៅណាមកណាណាហើយរស់នៅទាំងអញ្ចឹងវាមានស្រួលឯណាបបាក់ណាបាទអញ្ចឹងខ្ញុំបាទធ្វើការជម្រាបជូនប៉ុណ្ណឹងហើយសូមអរគុណច្រើនចំពោះការទស្សនាខ្សែវីដេអូនេះកុំភ្លេចជួយ share វីដេអូនេះតតគ្នាហើយ subscribe ផងណាព្រោះមានវីដេអូច្រើនដែលខ្ញុំបាទនឹងធ្វើហើយបងបងប្អូនប្អូនទាំងអស់ដែលមានបងប្អូនកូនចៅញាតិមិត្តសន្តានលោកឪពុកអ្នកម្ដាយមានបញ្ហាសុខភាពអីដែលដោះស្រាយចេញកុំភ្លេចអញ្ជើញមកកាន់ក្រុមហ៊ុន ABC ណាអញ្ជើញមកការពិគ្រោះយោបល់អីមិនគិតលុយគិតកាក់ទេណាអញ្ជើញមកតំណាក់តំណងតាមលេខទូរស័ព្ទដែលបានបង្ហោះជូនបាទអញ្ចឹងសូមអរគុណហើយសូមជម្រាបលាតំណែងបាទ